ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាអ្នកណាយល់អារម្មណ៍មួយនេះលោកដួងឆៃរំជួលចិត្តក្រោយឮសំឡេងនេះរួចនិយាយទាំងអួលដើមកថាពូមីងបងប្អូនបានឮកូនស្រីពៅខ្ញុំយំស្រែករកខ្ញុំទេជាពិសេសពេលខ្ញុំ ចាកាលពីកន្លងផុតទៅថ្មីថ្មីនេះមហាជនមិនតិចអ្នកទេទោះការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយដឹងថាលោកដួងឆៃនិងអ្នកនាងដេតម៉ាលីណាបានសម្រេចចិត្តលែងលះគ្នាជាផ្លូវការហើយព្រោះតែការរស់នៅមិនចុះសម្រុងនឹងគ្នាអ្នកនាងដេតម៉ាលីណានិងលោកដួងឆៃមានកូនកូនដល់តែ3នាក់ឯណោះគឺប្រុស 2 ដោយកូនប្រុសច្បងមានឈ្មោះដួងគឹមវិសាលកូនប្រុសកណ្ដាលឈ្មោះដួងម៉ានាវិតនិងកូនស្រីពៅឈ្មោះដួងរាជនីគុជហៅអ៊ុនផើលជាញឹកញាប់ណាស់លោកដួងឆៃតែងតែបង្ហោះសារនិកកូនកូនទាំង3របស់ខ្លួនមិនដែលដាច់ឡើយអានសំណេរលោកម្ដងណាគ្រប់គ្នាឡើងរំជួលចិត្តតាម អត់តន់អត់ទេស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2021គេឃើញលោកដួងឆៃបានបង្ហោះវីដេអូខ្លីមួយរួចពលពាកទាំងអ៊ុលដើមកថាពូមីងបងប្អូនបានលឺកូនស្រីពៅខ្ញុំយំស្រែករកខ្ញុំទេជាពិសេសពេលខ្ញុំទៅសាងភ្នួសគឺកូនស្រីពៅខ្ញុំ យំជារៀងរាល់យប់ជាង1ខែរកឪពុកបែរជាអតីតៈខ្ញុំធ្វើកិច្ចអុជធូបរំដោះគ្រោះបែកអង្គនិងបែកលុយជារៀងរាល់យប់យ៉ាងណាក៏កូនស្រីខ្ញុំនៅតែយំស្រឡាញ់កូនកូនណាស់ប៉ុន្តែមិននៅមើលថែផ្ដល់ភាពកក់ក្ដៅឲ្យកូនកូន គ្រប់គ្រាន់គ្នានៅតូចណាស់ទើបតែមួយខួបជាងទើបតែពេលនេះបានពីខួបហើយបើដើរក៏ដើរចុះគួរយកកូនកូនមកផ្ញើខ្ញុំមកគួរយល់ចិត្តនិងអារម្មណ៍កូនកូនដែលគ្នានឹកនិងត្រូវការភាពកក់ក្ដៅពីឪពុកផង ពូមីងបងប្អូនណាខ្លះយល់អារម្មណ៍ខ្ញុំដែលជាឪពុកនិងមិនចង់មានចំលោះបញ្ហាបន្តទើបចេះទ្រាំជាពិសេសមិនចង់ប្តឹងឲ្យកូនកូនគ្នាបែកបងបែកប្អូនគ្នាចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសសូមអរគុណសូមជម្រាបលា